Let me hear you say, hey, Miss Carter. Say, hey, Miss Carter. Give me some. ហត់ដងចង់ទៅកម្មវិធីគេត្រូវទៅសាឡនចាំឡើង2-3ម៉ោងហើយពេលខ្លះផាត់មុខអត់ត្រូវចិត្តទៀតអញ្ចឹងឥឡូវយើងមករៀន make up លក្ខណៈបែបមុត sexy ទៅកម្មវិធីបានទាំងអស់គ្នាហើយអត់ប្របាកដូចអីដែលអ្នកនរគ្នាគិតទេហើយដើម្បីឲ្យអ្នកនរគ្នាស្រួលរក product ដែលខ្ញុំប្រើនៅក្នុងនេះអ្នកនរគ្នាអាចតាក់ទងទៅកាន់ account ដែលខ្ញុំ mention បាន Javin Cambodia ឲ្យតែ product មាន brand Javin ឬមួយក៏ Steam Base The Lab Fast Lab ដែលខ្ញុំប្រើប្រាស់នៅក្នុងវីដេអូនេះគឺអ្នកទាំងអស់គ្នាអាចតាក់ទងទៅកាន់ហាងគាត់ទាំងអស់ខ្ញុំ mention គាត់នៅលើ caption ខាងលើនេះតែម្ដងអញ្ចឹងឥឡូវយើងកុំឲ្យខាត់ពេកយើងចាប់ផ្ដើមវីដេអូយើងទាំងអស់គ្នាដំបូងយើង start ពី skin care ទៅខ្ញុំប្រើជាមួយនឹងស្លៃជូតមុខ របស់ The Lab នេះប្រើអស់ពាក់កណ្ដាលអ្នកនរគ្នាស្លៃជូតមុខនេះគឺវាជួយជំរុះកោសិកាងាប់ដែលនៅលើមុខខ្ញុំហើយវាជួយឲ្យមុខខ្ញុំមានសំណើមហើយប្រក្រាបរោទៀតអញ្ចឹងនៅពេលដែលជូតហើយខ្ញុំតប់វាចូលមុខហើយបន្ទាប់មកខ្ញុំនឹងបាញ់ជាមួយនឹង mist របស់ The Lab នេះដែរអានេះលក្ខណៈ cream ណាអ្នកនរគ្នាអញ្ចឹងជួយឲ្យមុខយើងភ្លឺហើយមានសំណើមមែនតែនហើយបន្ទាប់ពី mist នឹងហើយខ្ញុំប្រើជាមួយនឹង serum boosting របស់ The Lab ដែរនិយាយទៅ serum នេះវាជួយផ្ដល់សំណើមខ្លាំងអញ្ចឹងវាជួយឲ្យម្សៅចូលមុខយើងបានយូរហើយមុខយើងមានសំណើមហើយពេលដែលលាង make up ឬមួយក៏យើងលាប make up ទៅអត់មានអារម្មណ៍ថាវាកករបកនៅលើមុខទេអញ្ចឹងខ្ញុំប្រើអានេះពេលយប់ក៏បានយើងប្រើពេលថ្ងៃក៏បានដែរហើយបន្ទាប់មកខ្ញុំនឹងប្រើជាមួយនឹង Rose Herb Build Up Cream Boosting Base នេះនិយាយទៅសាច់ cream វាពណ៌សវាអត់ក្រាស់ខ្លាំងទេអ្នកនរគ្នាអញ្ចឹងវាអត់ oily ពេកនៅលើមុខទេអញ្ចឹងយើងប្រើនឹងមុន make up គឺស្រួលមែនតើអានេះគឺជា skin care routine ពេលព្រឹករបស់ខ្ញុំពេលខ្ញុំមុន make up អញ្ចឹងបន្ទាប់មកគឺយើងប្រើជាមួយនឹង sunscreen របស់ Fast Lab និយាយទៅនេះគឺជាប្រភេទ sunscreen ដែលមានទូនាទីការពារកម្ដៅថ្ងៃផងហើយវាជួយប្រក្រាបមុខ roll ហងអ្នកនរគ្នាឃើញខ្ញុំចូលចិត្តប្រើរបស់ប្រក្រាបមុខ roll ដោយសារតែមុខខ្ញុំអាសា roll ពីរបស់ make up អីផ្សេងអញ្ចឹងណា skin care ហើយយើងចូលដល់ make up សម្រាប់ primer ខ្ញុំប្រើជាមួយនឹង Javin Wing Sun Base នេះអ្នកនរគ្នា product នេះគឺយើងអាចប្រើជាលក្ខណៈ primer ក៏បានឬមួយក៏លេការពារកម្ដៅថ្ងៃក៏បានដែរអញ្ចឹងយើងលាបមុន make up ដើម្បីឲ្យម្សៅយើងជាប់នៅលើមុខយើងបានយូរជាងមុន yes ហើយបន្ទាប់មកគឺខ្ញុំនឹងពាក់ lens អ្នកនរគ្នាសម្រាប់ lens ថ្ងៃនេះគឺខ្ញុំជ្រើសរើស lens លក្ខណៈពណ៌បៃតងដើម្បីឲ្យឆ្លុះជាមួយនឹង make up យើងសម្រាប់ foundation គឺខ្ញុំនឹងប្រើជាមួយនឹង Javin Wing Foundation ហើយប្រអប់ដែលខ្ញុំកាន់មិញហ្នឹងគឺជាប្រភេទ limited edition ណាអ្នកនរគ្នាចឹងក្នុងហ្នឹងអ្នកទាំងអស់គ្នានឹងបាន foundation មួយដប like this ហើយបន្ទាប់មកយើងនឹងបានប្រអប់ cushion ទូចមួយរបស់ Javin ដែលអ្នកនរគ្នាអាចច្របាច់ foundation នៅក្នុងហ្នឹងហើយយើងទុក touch up តាមផ្លូវចឹងណាហើយមួយទៀតគឺយើងនឹងទូបានជក់ like this មួយដើម្បីទុកញី foundation យើងចូលមុខចឹងឥឡូវយើងមកលាប foundation អស់គ្នានិយាយទៅសាច់ foundation របស់ Javin នេះគឺមានលក្ខណៈស្ដើងដែលអ្នកទាំងអស់គ្នាអាចលាបរាល់ថ្ងៃក៏បានឬមួយក៏អ្នកនរគ្នាចង់លាបទៅកម្មវិធីក៏បានដែរអញ្ចឹងរាល់ថ្ងៃហ្នឹងមិនទៅលក្ខណៈថាអ្នកនរគ្នាដូចឃើញខ្ញុំលាបអញ្ចឹងយើងដាក់តាមមួយជាន់ទៅគឺហើយហ្មងវាជួយបិទបាំងស្នាមបានច្រើនហើយវាមានលក្ខណៈដូច semi matte វាអត់អលងទេអញ្ចឹងវាក៏អត់ជាប់ម៉ាស់ច្រើនដែរសម្រាប់អ្នកគេដែលក៏អត់ទាន់ចេះញី foundation អីទេអ្នកនរគ្នាអាចសាកជាមួយនឹង Wing Foundation ព្រោះវាស្រួលញីចូលមុខមែនតើដាក់ទៅគឺស្រួលបិទបាំងស្នាមហើយខ្ញុំអត់មានប្រើ concealer អីផ្សេងទេអញ្ចឹងឥឡូវយើងចូលមកដល់ចាមសម្រាប់ចាំខ្ញុំប្រើជាមួយនឹង Javin Shape Up Eyebrow ពណ៌សូកូឡានិយាយទៅមានពីរខាងមួយខាងគឺទៀនមួយខាងទៀតគឺក្រាស់ដែលយើងអាចសិនចាំយើងបានអញ្ចឹងសម្រាប់ចាំថ្ងៃនេះគឺខ្ញុំគូលក្ខណៈរៀងស្រួចហើយមុតហើយក្រាស់ដោយសារតែយើងចង់ឲ្យមុខយើងរៀងមុតអញ្ចឹងណាអញ្ចឹងយើងគូតាមសរសៃហើយយើងពេញចន្លោះណាដែលចាំយើងអត់មានមកហើយអញ្ចឹងខ្ញុំមិញហ្នឹងគឺទៅគូចាំមកចាហៀងទៀតហើយក៏ដូចជា make up ភ្នែកមកចាហៀងទៀតឲ្យហើយដើម្បីស្រួលបញ្យល់អ្នកនរគ្នាអញ្ចឹងយើងចាប់ផ្ដើមផាត់ភ្នែកទាំងអស់គ្នាដំបូងគឺខ្ញុំនឹងយក eye shadow ពណ៌ក្រហមហ្មងណាអ្នកនរគ្នាដាក់នៅពេញមកតបកភ្នែករបស់យើងហ្មងហើយបន្ទាប់មកខ្ញុំនឹងយកជក់តទេអ្នកនរគ្នាហើយយើងញីវាឡើងទៅលើដើម្បីឲ្យបដិញស្មៅស្អាតកុំឲ្យឃើញក្រហមតែម្ដុំពេក yes ហើយបន្ទាប់មកខ្ញុំនឹងយកពណ៌រៀងឈាមជ្រូកបណ្ដេញស្មៅនៅកតុយភ្នែកយើងដើម្បីឲ្យភ្នែកយើងមើលទៅវារៀងតឹងឡើងជាងមុនហើយវាមានស្មៅបណ្ដេញវាមិនមែនតែក្រហមទេយើងមើលទៅឃើញមានរៀងសូកូឡាឈាមជ្រូកបណ្ដេញឡើងទៅលើហើយចំណុចដែលស្អាតជាងគេគឺយើងនឹងប្រើជាមួយនឹង glitter ឬមួយក៏ shimmer ពណ៌ក្រហមបែកមាសដែលយើងដាក់នៅពេញតបកភ្នែកយើងទៅដើម្បីឲ្យឃើញពណ៌ក្រហមនឹងកាន់តែដិតច្បាស់ហើយភ្នែកយើងឃើញរៀង bling ទៀតតែវាមិនមែនឆ្វាចផ្លាតហ្មងទេ yes
សម្រាប់ eyeliner យើងប្រើជាមួយនឹង Javin Line Up Pen eyeliner នេះនិយាយទៅគូខ្មៅ click ហ្មងអ្នកនរគ្នាហើយជាលក្ខណៈ fur ដែរអញ្ចឹងស្រួលគូមែនតើសម្រាប់អ្នកគេដែលក៏អត់សូវចេះគូជាមួយនឹង eyeliner អញ្ចឹងខ្ញុំនឹងគូកតុយបាសឡើងតិចហើយបន្ទាប់មកយើងពេញនៅលើតំបកភ្នែកតែខ្ញុំយកស្ដើងឯងខ្ញុំអត់ចង់ឲ្យវាក្រាស់ពេកដើម្បីលុប eyeshadow យើងឯងចឹងនៅពេលដែលយើងសេរីស្រង់ស្អាតហើយមកគឺខ្ញុំនឹងយក eyeliner ពណ៌រៀងកាឈូកអ្នកនរគ្នាយកមកដាក់នៅខាង inner corner ខាងក្រោមរបស់យើងដើម្បីឲ្យឃើញភ្នែកយើងដូចភ្នែកកញ្ឆោងឬមួយក៏មុតរៀងកាចកន្លែងនឹងបន្តិចហើយបន្ទាប់មកខ្ញុំនឹងយក eyeliner ពណ៌កាឈូកនឹងដែរយើងគូពីលើ eyeliner ពណ៌ខ្មៅយើងដើម្បីឲ្យបដិញពណ៌កាន់តែស្អាតជាងមុនហើយបដិញស្មៅទៀតហើយសម្រាប់ហូមភ្នែកវិញថ្ងៃនេះគឺខ្ញុំប្រើ2គឺ this one មួយហើយមួយទៀតគឺ like this អ្នកនរគ្នាតែខ្ញុំកាត់តាកតុយវាដើម្បីដាក់វាលើគ្នាទៅឲ្យកតុយវាហ្នឹងវាកាន់តែបាសអញ្ចឹងនេះគឺហូមភ្នែកទី1របស់យើងស្ដើងធម្មតាទេហើយបន្ទាប់មកនេះ sorry មែនតើអ្នកនរគ្នាខ្ញុំច្រឡំបាំងកាមេរ៉ាគឺខ្ញុំបិទតានៅខាងកតុយនេះឯងវាអត់ focus yes so sorry មែនតើ yesហើយបន្ទាប់មកយើងលាបជាមួយនឹង mascara ដើម្បីឲ្យហូមភ្នែករបស់យើងហើយជាមួយនឹងហូមភ្នែកដែលយើងពាក់ហ្នឹងឲ្យវាចូលគ្នាអញ្ចឹងនៅពេលដែលយើងផាត់ភ្នែកខាងលើហ្នឹងហើយខ្ញុំនឹងបន្ថែម foundation ទៅលើមុខខ្ញុំមួយជាន់ទៀតអញ្ចឹងដូចខ្ញុំលាប foundation នឹងដំបូងខ្ញុំប្រាប់អ្នកនរគ្នាថាសម្រាប់អ្នកគេដែលគាត់ចង់បានផាត់មុខលក្ខណៈធម្មជាតិអ្នកនរគ្នាលាបតាមមួយជាន់ក៏បានដែរប៉ុន្តែលើកនេះគឺយើងផាត់មុខ concept ទៅកម្មវិធីអីផ្សេងៗអញ្ចឹងខ្ញុំចង់ឲ្យវាបិទបាំងស្នាមឲ្យកាន់តែច្រើនទៀតខ្ញុំនឹងផាត់វា2ជាន់អ្វីដែលខ្ញុំចូលចិត្តពី wing foundation នេះណាអ្នកនរគ្នាទោះបីជាអ្នកនរគ្នាលាប2ជាន់ឬមួយក៏3ជាន់ដាក់វានៅលើគ្នាគឺវាអត់មានកអេអញ្ចឹងបន្ទាប់ពីខ្ញុំលាបតង់ទី1មិញហើយខ្ញុំផាត់ភ្នែកផាត់អីហើយវាស្ងួតចូលមុខអស់ហើយខ្ញុំដាក់តង់ទី2មួយជាន់ទៀតនៅកន្លែងណាដែលខ្ញុំមានស្នាមច្រើនយើងស្អាតអញ្ចឹងលាបពេញមុខទៅគឺម៉ត់ស្អាតហ្មងអញ្ចឹងយើងអត់មានត្រូវការថែម concealer អីទៀតទេបន្ទាប់មកយើងទប់ខ្លាញ់យើងជាមួយនឹង Javin Greenery Powder Pack នេះគឺយើងយកជក់មកតាប់ពេញមុខមកវាជួយឲ្យ foundation យើងម៉ត់ជាងមុនហើយវាជួយទប់ខ្លាញ់ទៀតហើយសំខាន់ម្សៅនឹងគឺអត់ក្រាស់ទេអ្នកនរគ្នាវាអត់មាន coverage នៅក្នុងហ្នឹងទេសម្រាប់អ្នកគេដែលគាត់ត្រូវការម្សៅគ្រាន់តែទប់ខ្លាញ់អី this one គឺ good maintain សម្រាប់ everyday use អញ្ចឹងឥឡូវយើងមកគូភ្នែកយើងបញ្ចប់ខ្ញុំនឹងយក eyeliner ពណ៌យើងសូកូឡាអ្នកនរគ្នាគូកតុយវាចេញមកក្រោម like this ដូចអ្នកនរគ្នាបានឃើញអញ្ចឹងហើយបន្ទាប់មកយើងគូ eye bag របស់យើងនៅក្រោមចេះអ្នកនរគ្នាមើលទៅមានអារម្មណ៍ថាដិតពេកឯត្រូវអត់ប៉ុន្តែតិចទៀតនៅពេលដែលយើងយកម្សៅ eyeshadow ពណ៌សូកូឡាមកញីទៅគឺលែងអីហើយអញ្ចឹងយើងញីវាតាមបដោយ eyeshadow នឹងមកដើម្បីឲ្យវាបដិញស្មៅទៅគឺភ្នែកយើងស្អាតហើយបន្ទាប់មកខ្ញុំនឹងគូហូមភ្នែកខាងក្រោមរបស់ខ្ញុំជាមួយនឹង eyeliner ពណ៌សូកូឡាដូចគ្នាហើយលាប mascara ដើម្បីឲ្យហូមភ្នែកយើងបដិញជាមួយនឹងហូមភ្នែកដែលយើងគូមកចំណុចតាក់ទាញរបស់ make up របស់យើងថ្ងៃនេះមួយទៀតគឺ glitter អ្នកនរគ្នាខ្ញុំនឹងដាក់នៅខាងក្រោមភ្នែកយើងហើយបន្ទាប់មកខ្ញុំដាក់នៅលើតំបកភ្នែកយើងប៉ុន្តែខ្ញុំដាក់នៅកន្លែងណានៅពេលដែលយើងបើកភ្នែកទៅឃើញទេ yes អ្នកនរគ្នាដាក់អញ្ចឹងមកគឺ eyeshadow យើងគឺមានលក្ខណៈថា fancy ហើយស្អាតមែនតើហ្មងបន្ទាប់មកយើងចូលដល់ contour ខ្ញុំ contour ជាមួយខ្ញុំរៀងដិតជាងរាល់ដងដើម្បីឲ្យឃើញទម្រង់មុខយើងច្បាស់អញ្ចឹងណាហើយ contour ថ្គាមយើងធម្មតាមកគ្រាន់លើកនេះខ្ញុំប្រើពណ៌សូកូឡារៀងដិតជាងរាល់ដងបន្តិចអញ្ចឹងណានៅពេលដែលមុខយើងមានស្មៅមានអីហើយមានអារម្មណ៍ថាអូយស្អាតមែនតើសម្រាប់ cream របស់យើងថ្ងៃនេះវិញអ្នកនរគ្នាគឺពិសេសមែនតើគឺខ្ញុំប្រើជាមួយនឹង Javin Lip Tint ណាអ្នកនរគ្នាគឺខ្ញុំប្រើលេខ1មួយលេខ4ចូលគ្នានិយាយទៅស៊ីគ្នាខ្លាំងមែនតើហ្មងលេខ1របស់យើងគឺលក្ខណៈពណ៌រៀងសាច់ដែលអ្នកនរគ្នាអាចយកធ្វើ base បានហើយបន្ទាប់មកយើងលាបពណ៌លេខ4គឺពណ៌កូឡាបហ្មងអ្នកនរគ្នាពេញមាត់របស់យើងមកសំខាន់គឺក្រែមហ្នឹងគឺ smooth ស្រួលញីចូលគ្នាមែនតែនហ្មងអ្នកនរគ្នាដាក់តាមមួយជាន់ដូចខ្ញុំ like this ក៏បានឬមួយក៏អ្នកនរគ្នាចង់ឲ្យដិតយើងថែមមួយតង់ទៀតពីក្នុងទៅ sexy ស្អាតមែនតែនហើយយើងបញ្ចប់ make up របស់យើងជាមួយនឹង blush ពណ៌រៀងកាឈូកបែកសូកូឡាបន្តិចមកហើយជាមួយនឹង highlight ដែលខ្ញុំដាក់ជាលក្ខណៈ glitter ឲ្យឃើញ bling ពេញមុខអញ្ចឹងណាដាក់លើខ្ទង់ច្រមុះរបស់ខ្ញុំហើយក៏ដូចជានៅ inner corner ភ្នែករបស់ខ្ញុំហើយនៅលើបបោមាត់របស់ខ្ញុំបន្តិចអញ្ចឹងនៅពេលដែលយើងសេរីស្រង់ហើយ make up របស់យើងគឺហើយអ្នកទាំងអស់គ្នាអូខេអ្នកទាំងអស់គ្នាអញ្ចឹង make up របស់យើងហើយយាយ eyeshadow ពណ៌ក្រហមរបស់យើងឆ្លោះជាមួយនឹង lens ពណ៌បៃតងជាមួយនឹងសាច់មុខដ៏ស្រស់ស្អាតនិយាយទៅ make up នេះអ្នកទាំងអស់គ្នាអាចទៅហូបការក៏បានទៅ party ក៏បានជាម្ចាស់កម្មវិធីក៏បានសម្រាប់អ្នកគេដែលគាត់ឆ្លាញ់ make up លក្ខណៈ mod sexy បែប elegant និយាយទៅខ្ញុំ recommend this make up look មែនតើខ្ញុំឆ្លាញ់ខ្លាំងហ្មងអញ្ចឹងចុងក្រោយអរគុណខាង Javin Cambodia មែនតើដែលបាន sponsor this video បើអ្នកនរគ្នាឆ្លាញ់ product មួយណានៅក្នុង video នេះដែលមាន brand
Win The Lab Steam Base ឬមួយក៏ Fast Lab អ្នកទាំងអស់គ្នាអាចតាក់ទងទៅកាន់ account ដែលខ្ញុំ mention បានណាអញ្ចឹងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការមើលវីដេអូនេះហើយកុំភ្លេច comment នៅខាងក្រោមថាតើអ្នកទាំងអស់គ្នាចង់មើល make up លក្ខណៈបែបម៉េចទៀតអញ្ចឹងអរគុណសម្រាប់ការមើលជួបគ្នានៅវីដេអូក្រោយបាយបាយជំរាបលា Let me hear you say, hey, Miss Carter. Say, hey, Miss Carter. Give me some.